ចាជំរាបសួរពុកម៉ែបងប្អូនសូមជួយ share វីដេអូនេះឲ្យអ្នកដែលមានបញ្ហាជំងឺតម្រងនោមឲ្យគាត់មានសង្ឃឹមផងបងប្អូនអាការៈជំងឺតម្រងនោមមានដូចជានោមញឹកញាប់នោមធំក្លិនមានពពុះស្ពឹកដៃជើងអស់កម្លាំងលហិតលហៃចុករយកញ្ចឹងកស្រវាំងភ្នែកនោមមកឈឺតាមបង្ហួរនោមឬមានគ្រោះក្នុងតម្រងនោមអាការៈទាំងអស់នេះបញ្ជាក់ថាតម្រងនោមពុកម៉ែបងប្អូនចាប់ផ្ដើមខូច70%បាត់ទៅហើយហើយបើមិនប្រញាប់ព្យាបាលឲ្យទាន់ពេលវេលាទេនោះអាចឈានទៅដល់ការលាងឈាមឬប្ដូរក្រលៀនហើយចំណាយថវិកាច្រើនផងដែរតែកុំទាន់អស់សង្ឃឹមថ្ងៃនេះអ្នកគ្រូសូមណែនាំនៅផលិតផលធម្មជាតិផ្សំឡើងពីស្ដេចថ្នាំបុរាណចិនជាង30មុខរួមបញ្ចូលគ្នានោះគឺ Kidney Pro និង Pro Dio គឺជាឈុតដំណោះស្រាយទៅលើបញ្ហាសុខភាពតម្រងនោមប្រើត្រឹមតែរយៈពេលខ្លី5ថ្ងៃទៅមួយសប្តាហ៍នោះនឹងទទួលបានពីប្រសិទ្ធភាព chat ចូល page ដើម្បីទទួលបានព័ត៌មានលម្អិត។